ខ្ញុំបាទអ៊ូចលនៃបដិវត្តកាជូកសូមជម្រាបសួរបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តកាជូកទាំងក្នុងស្រុកទាំងក្រៅស្រុកជាការតាមដានព្រឹត្តិការណ៍ជាតិនិងអន្តរជាតិដែលតាក់ទងស្ថានភាពនៅកម្ពុជានៅអន្តរជាតិសន្និសីទកំពូលរវាងខ្មែរនៅក្នុងពិភពលោកនៅមែលប៊នប្រទេសអូស្ត្រាលីរយៈពេល3ថ្ងៃ២ថ្ងៃ31មីនាដល់ថ្ងៃ2មេសាឆ្នាំ2018នេះមកប្រសិទ្ធពរបួងសួងសូមឲ្យព្រលឹងអ្នកស្លាប់បានកើតក្ន
តុលាការភ្នំពេញ
ឬការបោះឆ្នោតនៅកម្ពុជាសហរដ្ឋអាមេរិកបានផ្អាកទឹកធការមិនឲ្យថ្នាក់ដឹកនាំរបបហ៊ុនសែនដែលជាប់ពាក់ព័ន្ធនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យចូលសហរដ្ឋអាមេរិកទេនៅក្នុងកម្ពុជាមុនថ្ងៃចូលឆ្នាំខ្មែរគឺឆ្នាំចូលពីពាន់ដប់ប្រាំបីសកម្មជនដប់បួនរូបនៃបកសង្គ្រោះចោលឬអ្នកទោសនយោបាយបានស្នើសុំឲ្យពួកគេអាចចេញពីពន្ធនាគារដើម្បីជួបជុំគ្រួសារឲ្យបានមុនពេលចូលឆ្នាំក្នុងចំណោមចំ
ធានីខណ្ឌស្រុក 5007 នាក់ផ្ដល់ឲ្យសមាជិកនៃបកសង្គ្រោះចៅវិញ
ដើម្បីឲ្យសាររឹច្បាប់នានាស្ដីពីអង្គការសារព័ត៌មានពីសហជីពពីសមាគមពីកោចបពីបកនយោបាយគឺឲ្យលុបវិសោធនកម្មរដ្ឋធម្មនុញ្ញថ្មីៗប្រតិកម្មសហរដ្ឋអាមេរិកបានកម្រិតឬបិទទិដ្ឋាការនៃអ្នកដឹកនាំខ្មែរសពថ្ងៃមិនឲ្យធ្វើដំណើរចូលសហរដ្ឋអាមេរិកដើម្បីជួបជុំគ្រួសារឬធ្វើធុរកិច្ចជាមួយប្រជាជាតិអាមេរិកកាំងនិងបង្កទ្រព្យសម្បត្តិពួកគេនិងគ្រួសារពួកគេ ដាក់ទណ្ឌកម្មសេដ្ឋកិច្ចគឺលើការអនុគ្រោះពន្ធលើទំនិញវាយនភ័ណ្ឌមានជាខោអាវស្បែកជើងធ្វើនៅកម្ពុជាដែលហូរចូលមកសហរដ្ឋអាមេរិកប្រតិកម្មអឺរ៉ុបមានលក្ខណៈដូចនៅសហរដ្ឋអាមេរិកដែរតែយឺតយ៉ាវជាងសហរដ្ឋអាមេរិកព្រោះអឺរ៉ុបមានយន្តការជាសហគមន៍នៃប្រទេសទាំង 28 គេបំរុងផ្អាកការអនុគ្រោះពន្ធលើទំនិញនាំចូល វិញ្ញាណភ័ណ្ឌជាការអាចជាស្បែកជើងចូលមកអឺរ៉ុបជប៉ុនកាលពីថ្ងៃ8មីនាឆ្នាំ2018នេះតាមរយៈរដ្ឋមន្ត្រីការបរទេសតារូកូណូជួបជាមួយប្រាក់សុខុនបានផ្ដល់ហេរញ្ញប្បទានជាង90លានហើយប្រហែលជាពំបាននិយាយពីបញ្ហានយោបាយដូចជាការបោះឆ្នោតនៅថ្ងៃ26ប្រហែលកក្កដាឆ្នាំ2018នោះទេពុំដូចកាលពីអ្នកជំនួយការនៃលោកតារូកូណូ ដែលបានលើកមកនិយាយជាមួយហ៊ុនសែននៅសប្តាហ៍មុននោះឡើយតើជប៉ុនគិតតែពីប្រយោជន៍សេដ្ឋកិច្ចនិងយុទ្ធសាស្ត្រអង់ដូប៉ាស៊ីហ្វិកឬឥណ្ឌាប៉ាស៊ីហ្វិកនៅអាស៊ានដែលរួមមានជប៉ុនអូស្ត្រាលីនិងឥណ្ឌាប្រឆាំងយុទ្ធសាស្ត្រខ្សែក្រវ៉ាត់មួយវិថីមួយឬវិថីសូត្រថ្មីនៃលោកស៊ីជិនពីងឬ ទោះជាយ៉ាងណាក៏ដោយមហាអំណាចនានាត្រូវតែគោរពឆន្ទៈនៃប្រជាជាតិខ្មែរបដិវត្តការឈូកឆោជាមួយប្រជាជាតិខ្មែរដើម្បីបន្តស្វែងយល់ពីល្បិចកលយុទ្ធសាស្ត្រនៃមហាអំណាចនានានៅកម្ពុជាដែលមិនបម្រើមិនគោរពសិទ្ធិសេរីភាពនៃប្រជាជាតិខ្មែរប្រតិកម្មលោកសេរីដតេទៀតតាមរយៈ ការចូលរួមចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍រួមនៃប្រទេសទាំង 45 ក្នុងក្រុមប្រឹក្សាសិទ្ធិមនុស្សនៅ Geneva ថ្ងៃ 21 មីនា 2018 មានអូស្ត្រាលីកាណាដានូវែលសេឡង់ឡាគឺជាសម្ពាធអន្តរជាតិតាមនយោបាយសេដ្ឋកិច្ចវប្បធម៌ដែលគិតពីប្រសិទ្ធភាពតាមរយៈអន្តរជាតិដូចជាសម្ពាធអន្តរជាតិលើជនជាតិស្បែកសនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងសម័យលោក Nelson Mandela ជាដើមជាការកត់សម្គាល់ដែលនាំឲ្យប្រជាជាតិខ្មែរខ្មាស់ជនបរទេសក្នុងអន្តរជាតិគឺក្រុមខ្មែរអាខ្វាក់ហ៊ុនសែនបកប្រជាជនខ្មែរក្រហមកុម្មុយនីស្តបត់ជាតិបានបិទផ្នែកបំរើចិនយួនឲ្យប្រឆាំងប្រយោជន៍ប្រជាជាតិខ្មែរទៅវិញចំណែកប្រតិកម្មគ្រប់គ្រងរបបអាខ្វាក់ហ៊ុនសែនក្បត់ជាតិដាច់ការគឺចេញមកពីប្រទេសចិនដែលគ្រប់គ្រងចំណាត់ការចាប់ចងកម្មសខាអ្នកគុកដោយចោទថា ខុបខិតជាមួយសហរដ្ឋអាមេរិកគ្រប់គ្រងការរំលាយបកសង្គ្រោះចោលគ្រប់គ្រងរៀបចំបោះឆ្នោតបន្លំដោយចិនបានទទួលស្គាល់លទ្ធផលឆ្នោតឆ្នាំ2018ពេលដែលកម្ពុជាពុំទាន់បានប្រកាសជាផ្លូវការពីលទ្ធផលនៃការបោះឆ្នោតថ្មីៗនេះចិនបានទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតព្រឹទ្ធសភាហើយនឹងទទួលស្គាល់ការបោះឆ្នោតនិងលទ្ធផលនៃការបោះឆ្នោតឫសភាឆ្នាំ2018 ប្រទេសយួនបន្តគាំទ្រហ៊ុនសែនបកប្រជាជនព្រោះគឺជារបបអាយ៉ងយួនហាណូយប្រទេសចិនយួនគឺជារប្រទេសដែលជាឧបសគ្គក្នុងប្រវត្តិសាស្ត្រនៃកម្ពុជាដែលបន្តិចបង្អាក់ដំណើរនៃកម្ពុជានិងប្រជាជាតិខ្មែរឆ្ពោះទៅរកឯករាជ្យភាពបូរណភាពទឹកដីនិងទៅរករបបនីតិរដ្ឋគោរពសិទ្ធិសេរីភាពនៃប្រជាជាតិក្នុងលទ្ធិប្រជាធិបតេយ្យដូច្នេះសសរទ្រូងនៃអំណាច ដាច់ការហ៊ុនសែនបកប្រជាជនគឺគោលដៅក្តោបក្តាប់អំណាចនៅកម្ពុជាឲ្យបានយូរ ចាប់ពីឆ្នាំ1979មកដើម្បីបម្រើគ្រួសារវៀតបម្រើបកប្រជាជនម៉ាហ្វ្យាជាតិម៉ាហ្វ្យាអន្តរជាតិបម្រើអាណានិគមយួនបម្រើនយោបាយចក្រពត្តិសេដ្ឋកិច្ចចិនបម្រើយុទ្ធសាស្ត្រថ្មីនៃលោកស៊ីជិនពីង
ខ្សែក្រវ៉ាត់មួយវិថីមួយឬវិថីសូត្រថ្មីតាមការបង្ក្រាបប្រជាជាតិខ្មែរបំបត្តិសិទ្ធិសេរីភាពបំផ្លាញលទ្ធិប្រជាធិបតេយ្យបំផ្លាញធនធានធម្មជាតិនៅកម្ពុជាប្រើយន្តការគំរាមបង្ក្រាបបំបាក់ស្មារតីនៃប្រជាជាតិខ្មែរតាមការរំលាយបំផ្លាញលទ្ធិប្រជាធិបតេយ្យអ្វីជាប្រតិកម្មនយោបាយខ្មែរពីគ្រប់ទិសទីប្រតិកម្មបក្សសង្គ្រោះចោលគឺជាប្រតិកម្មសត្វព្រៃដែលនៅតែជាចំណីសត្វខ្លាសត្វតោដដែលព្រោះគេជាបក
នោះដំណោះស្រាយកម្ពុជាត្រូវតែឆ្លងកាត់តាមដំណាក់ការទី 1 គឺប្រជាជាតិខ្មែរត្រូវទាមទារឯករាជ្យពីយួនឲ្យបានជាដាច់ខាតសិនតាមអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារីស 2018តុល្លារ 1976ដំណាក់ការទី 2មានជាលំដាប់លំដោយដូចជាកធ្វើការបោះឆ្នោតឬសភាធម្មនុញ្ញខបោះឆ្នោតប្រជាមតិឬរដ្ឋធម្មនុញ្ញគកម្លាយសភាធម្មនុញ្ញឲ្យទៅជាសភាជាតិ ខរឺប្រិទ្ធសភាបានមានចែងនៅក្នុងរដ្ឋធម្មនុញ្ញងរឺរដ្ឋាភិបាលបង្រួបបង្រួមជាតិថ្មីមួយចរឺស្ថាប័នលានាតាមរយៈការបោះឆ្នោតសភានិងតាមសេចក្តីសម្រេចពីការិយាល័យប្រធានាធិបតីឬពីក្រសួងបរមរាជវាំងដូចជាតុលាការកងទ័ពប៉ូលីសនគរបាលកងរាជអាវុធហត្ថលរៀបចំការបោះឆ្នោតជាបន្តបន្ទាប់ឬក្រុមប្រឹក្សាខេត្ត ក្រុងឬក្រុមប្រឹក្សានីតិនិខមសង្កាត់ខណ្ឌដំណើរការកសាងនីតិរដ្ឋខាងលើនេះត្រូវគ្រប់គ្រងដោយក្រុមប្រឹក្សាជាតិអន្តរការជាចាំបាច់ទី1ព្រោះក្រុមប្រឹក្សាជាតិអន្តរការមានមុខនេតិសម្រាប់ចាក់គ្រឹះរបបថ្មីនៅកម្ពុជាទី2មានសមាជិកភាពចម្រុះពីគ្រប់មជ្ឈដ្ឋានខ្មែរក្នុងស្រុកនិងក្រៅស្រុកទី3ធ្វើការជាមួយអន្តរជាតិ ជាពិសេសជាមួយអង្គការសហប្រជាជាតិនិងមហាអំណាចប្រទេសសេរីនានារយៈពេលគ្រប់គ្រាន់នៃអន្តរកាលគឺដើម្បីចាក់គ្រឹះកសាងជាស្ថាប័ននីតិរដ្ឋឲ្យបានចប់សពគ្រប់គឺមានរយៈពេល2ទៅ3ឆ្នាំទើបក្រុមប្រឹក្សាជាតិអន្តរកាលអាចដកខ្លួនបន្តិចម្ដងៗពីមុខនីតិដើមដែលត្រូវតែដាក់ជំនួសបណ្ដើរដោយស្ថាប័ន នីតិរដ្ឋកម្ពុជាថ្មីដែលអព្យាក្រឹតដែលឯករាជ្យសេចក្តីសន្និដ្ឋានអ្វីៗនឹងសម្រេចទៅបានលុះណាតែអន្តរជាតិនិងប្រជាជាតិខ្មែរទទួលយកគំនិតស្មារតីជាដំណោះស្រាយតាមទស្សនវិស័យនៃបដិវត្តន៍ការឈូកគឺដើម្បីកែប្រែផ្លាស់ប្តូរស្ថានភាពជានយោបាយសេដ្ឋកិច្ចសិទ្ធិសេរីភាពឲ្យបានជាជម្រៅនៅកម្ពុជាជាមុនសិនគឺតាមយន្តការឆន្ទៈនៃប្រជាជាតិខ្មែរស្របតាមធម្មនុញ្ញ អង្គការសហប្រជាជាតិស្របតាមកិច្ចព្រមព្រៀងប៉ារីស 1996ស្របតាមច្បាប់អន្តរជាតិមានសិទ្ធិសញ្ញាកតិកាសញ្ញាអនុសញ្ញាដែលកម្ពុជាទទួលយកតាមការផ្ដល់សច្ចាប័នលានាព្រោះគោលដៅនៃនីតិរដ្ឋគឺស្ថិរភាពសង្គមនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយចីរភាពដោយគោរពតាមឆន្ទៈប្រជាជាតិខ្មែរជាមនុស្សជាតិតាមយន្តការបោះឆ្នោតដោយសេរីដូចជាបោះប្រជា មតិបោះឆ្នោតថ្នាក់ជាតិបោះឆ្នោតថ្នាក់ក្រោមជាតិតាមយន្តការជាសេរីភាពនៃការជួបប្រជុំបញ្ចេញយោបល់ធ្វើបាតកម្មកោតកម្មកបកម្មស្របតាមសិទ្ធិសេរីភាពសហជីពនៃសមាគមនៃអង្គការអន្តរជាតិស្របតាមសេរីភាពសារព័ត៌មានអសិទ្ធិរភាពនយោបាយដែលជាពំរួចនៅក្នុងក្របខ័ណ្ឌនៃការគោរពសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យគឺជាអសិទ្ធិរភាពចាំបាច់ដើម្បី ពង្រឹងសង្គមសេរីយុត្តិធម៌ឲ្យអាចធ្វើដំណើរទៅមុខក្នុងការគោរបសិទ្ធិមនុស្សក្នុងការគោរបធម្មនុញ្ញអង្គការសហប្រជាជាតិគោរបសេចក្តីថ្លែងការណ៍ជាសកលនៃសិទ្ធិមនុស្សគោរបច្បាប់អន្តរជាតិនានាជាសន្ធិសញ្ញាកតិកាសញ្ញាអនុសញ្ញាដើម្បីប្រទេសកម្ពុជាអាចក្លាយជាប្រទេសនីតិរដ្ឋដោយយកឆន្ទៈប្រជាជាតិខ្មែរជាម្ចាស់អំណាចបំបាត់ចោលវប្បធម៌ ទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីព្រោះជាវប្បធម៌នៃរបបអនិតិរដ្ឋអ្វីៗដូចខាងលើនេះនឹងសម្រេចទៅបានលូណាតែគេគោរពឆន្ទៈប្រជាជាតិខ្មែរហើយមានជំនួយជាសម្ពាធពីអន្តរជាតិ ក្រោមឆាតនៃអង្គការសហប្រជាជាតិពំមែនដោយការប្រើកំភ្លើងប្រើអំណាចច្បាប់ដូចដែលរបបអាខ្វាក់ហ៊ុនសែនវាបង្កើតហើយអនុវត្តដោយពួកត្រពងនៅក្នុងស្ថាប័នលានាដូចជាសភាអាយ៉ងស្ថាប័នស្ដេចស្ថាប័នក្រមប្រឹក្សារដ្ឋធម្មនុញ្ញធ្វើច្បាប់ចាប់អ្នកស្នេហាជាតិអ្នកស្រឡាញ់សិទ្ធិសេរីភាពមនុស្សជាតិអ្នកប្រឆាំងនយោបាយអាខ្វាក់ហ៊ុនសែនក្បត់ជាតិហើយដែលគេ មានត្រឹមតែមហិច្ឆតាធ្វើការរំដោះមាតុភូមិកម្ពុជានិងរំដោះប្រជាជាតិខ្មែរតាមទស្សនវិស័យប្រឆាំងនយោបាយអាណានិគមយួនហាណូយមកលើកម្ពុជាគោលដៅនៃ
ពីបដិវត្តកាឈូកគឺដើម្បីបំរើមេត្តាភូមិនិងរើបំរាស់ជាមួយប្រជាជាតិខ្មែរបំរើប្រជាជាតិខ្មែរក្នុងរបបសេរីពហុបកគ្រប់គ្រងដោយស្មារតីធម្មនុញ្ញនៃអង្គការសហប្រជាជាតិនិងសេចក្តីថ្លែងការណ៍ជាសកលនៃសិទ្ធិមនុស្សជំរាបលាបងប្អូនជនរួមជាតិដែលស្ដាប់វត្ថុបដិវត្តកាឈូកទាំងក្នុងស្រុកទាំងក្រៅស្រុកសូមអរគុណ